អូខេសួស្តីពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះគឺចូលស្តុកចំនួន3គ្រឿងបាទអានេះ513ជាប្រភេទ matte silver បាទអានេះ5720ជាប្រភេទ gray បាទហើយចង់ប្រាប់បងប្អូនថាឡាននេះមាន option 2ប្រភេទនៅលើទីផ្សារបាទមួយជាប្រភេទ option standard ហើយមួយទៀតជាប្រភេទ option add ហើយខ្ញុំចង់ប្រាប់បងប្អូនថាតើ option add ហ្នឹងខុសគ្នាអីគេខ្លះបាទទី1គឺខុសគ្នានៅពេលដែលយើង unlock សោបាទនៅពេលដែលយើង unlock សោគឺដៃស្វាវានឹង pop up auto បន្តិចបាទ pop up auto បន្តិចអាហ្នឹងចំណុចទី1ចំណុចទី2គឺភ្លើងនៅខាងក្នុងបាទតិចទៀតខ្ញុំនឹងបង្ហាញបងប្អូនអស់គ្នាពី option ខាងក្នុងបាទឯសារនេះតើ option add ទៅមានបាទហើយបងប្អូនអាចមើលពីរូបរាងរបស់វាបានបាទខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាប្រភេទនេះគឺជាប្រភេទមួយដែលយើងលក់ដាច់ខ្លាំងបាទពណ៌ប្រផេះអានោះពណ៌សបាទអានោះ530ទេបងប្អូនអស់គ្នាបាទហើយចង់មិនសិនបងប្អូនអស់គ្នាមួយទៀតថាសម្រាប់ប្រភេទពួកនេះបងប្អូនអាចមកយកពេលណាក៏បានដែរបាទដោយសារជាប្រភេទឡានកំម៉ង់ហើយគាត់មានបញ្ហាតិចតួចចឹងទៅគាត់ក៏ cancel វិញទៅបាទឥឡូវខ្ញុំបង្ហាញបងប្អូនអស់គ្នាពីខាងក្នុងកាមេរ៉ាមែនចូលមកខាងនេះមកដោយសារតែប្រភេទពួកនេះគឺទំនើបខ្លាំងបាទអូខេនៅពេលដែលយើង unlock សោគឺដៃទ្វាររបស់វានឹង pop up auto បន្តិចបាទហើយគ្រាន់តែយើងបើកទ្វារចូលមកគឺអីរបស់វារេទៅខាងក្រោយដើម្បីងាយស្រួលដល់យើងជាតកង់យើងចូលបើកបាទអញ្ចឹងដោយសារវាជាប្រភេទ EV ខាងក្នុងស្ងាត់មែនតែនបាទយើងជន់ស្រាំងយើងចុច EV នេះមកបាទពេលដែលយើងប្រឆេះគឺ smooth ហើយស្ងាត់មែនតែនហើយកាមេរ៉ាមែនចកោតបាទខ្ញុំចង់ឲ្យបងប្អូនមើលចកោតរបស់គេបាទប្រវល់ដោយមិនបាច់ប្រឹងបាទហើយសម្រាប់ប្រភេទគៀនេះដែរបងប្អូនបាទបងប្អូនដែលធ្លាប់ប្រើប្រភេទគៀមិនថា EV មិនថាឡានផ្សេងទេឲ្យតែប្រែរបស់គៀបាទគឺចកោតស្មូតស្រួលបើកបោខ្លាំងមែនតើហើយបងប្អូនមើល ambient light បាទថាជាបងប្អូនពិបាកមើលតាមកាមេរ៉ាបន្តិចបាទ ambient light នេះមាន head up display ហើយ ambient light ហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងតត option add បានមានបាទហើយ option ambient light របស់គេហ្នឹងមិនមែនមាន10ពណ៌20ពណ៌អីទេបងប្អូនបាទគឺមានដល់ទៅ64ពណ៌បាទបងប្អូនមើលបាទចង់បានពណ៌អីក៏បានដែរបាទខ្ញុំចង់បង្ហាញពី option ដែលឡយខ្លាំងមែនតើសម្រាប់ឡាននេះបាទគឺនៅពេលដែលយើងចូលឡានអញ្ចឹងបើសិនជាយើងប្រុសយើងជាទូទៅយើងអាចចាំប្រពន្ធយើងផឹកយូរនៅក្នុងក្លឹបនៅក្នុង karaoke អញ្ចឹងទៅយើងសម្រាប់បាននៅក្នុងឡានបាទអូខេយើងគ្រាន់តែចុចប៊ូតុងមួយហ្នឹងឡានរបស់យើងវានឹងអូតូបាទឲ្យយើងដេកអញ្ចឹងទៅបាទហើយបងប្អូនមើលតម្រោជើងបាទគឺយើងអាចដេកអញ្ចឹងបានហើយកៅអីម៉ាសាទៀតបងប្អូនបាទយើងអាចបើកកៅអីម៉ាសាហើយអានេះមានកម្ដៅចកោតមានកៅអីត្រជាក់បាទមាន memory seat 1 seat 2ហើយនៅពេលដែលយើងលែងចង់ប្រើវាយើងចុចអានេះមួយយើងមកបាទហើយបាទមានតម្រោជើងមានកៅអីម៉ាសាមានកៅអីត្រជាក់ទំនើបខ្លាំងបងប្អូនអរគ្នាបាទសម្រាប់ប្រភេទ Kia EV មួយនេះគឺទំនើបខ្លាំងមែនតែនបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទ Kia EV បាទមិនថាប្រភេទ Kia EV ប្រភេទ Wave version មិនថាប្រភេទ Land version មិនថា BZ4X Avatar BYD អីគឺបងប្អូនអាចធ្វើការកម្មង់ពី Bentley ចូល Auto បានហើយខ្ញុំភ្លេចមិនសិនទៅលើវងកង់បងប្អូនអរគ្នាបាទយ៉ាងវាទំហំ18អ៊ីនបាទហើយជាប្រភេទ Run Flat បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបងប្អូនបាទ